ទីស្នាក់អាស្រ័យរបស់យើងអូទឹកជោគឯដល់លៀងមកប្រាវមិញមិនហើយ អូនិយាយទៅផ្សែង ចាញ់ តើ មែទីស្នាក់អាស្រ័យលៀងធ្លាក់តែមេឃកំសៀវយើងនៅតែឆេះធម្មតាមានន័យថាវាឆេះប៉ុណ្ណាំងជាមួយនឹងទឹកភ្លៀងអូយអូយតែដាប់ឆ្ងាញ់គឺទៅកម្មាកតែងណាអត់រឹសទុកគ្នាទីអន់ វ៉ាប៉ុណ្ណេះមួយទឹកសិន។